ធ្វើអ្វីមួយដោយមិនបានគិតពិចារណាហើយតាមគ្នាវានាំឲ្យខាតប្រយោជន៍ពេលខ្លះខាតពេលវេលាខាតធនធានទ្រព្យសម្បត្តិខាតកេរ្តិ៍ឈ្មោះកិត្តិយសខាតរហូតដល់អាយុជីវិតក៏ថាបានហេតុអីបានមកថាអញ្ចឹងកាលដែលយើងធ្វើអីដោយមិនបានគិតពិចារណាហើយយើងគ្រាន់តែធ្វើតាមគ្នានោះណាតាមគេឬតាមគេធ្វើតាមគេហ្នឹងវាអាចនាំសេចក្តីទុក្ខលំបាកវិនិច្ឆ័យអន្តរាយខាតខូចប្រយោជន៍មកដល់ខ្លួនយើងលើកឧទាហរណ៍ដោយព្រះអង្គបញ្ជាក់ខាងដើមអញ្ចឹងណារឿងថ្ងៃ25អីកម្មវិធីប្រពៃណីទំនៀមទម្លាប់របស់គេសោះយើងយកមកប្រកាន់ជាប់ខ្លួនយើងនេះណារីឯប្រពៃណីទំនៀមទម្លាប់វប្បធម៌អរិយធម៌ខ្មែររបស់យើងល្អល្អយើងលះបង់ចោលអស់ឧទាហរណ៍ថាពិធីបុណ្យសពខ្មែរយើងមានទំនៀមទម្លាប់ប្រាជ្ញលាជធៀបជាជានត្បូបួសមុខភ្លើងអីល្អល្អណាស់ដែលយើងមិនទៅធ្វើពិធីអស់នឹងឲ្យល្អិតមមពន្យល់មនុស្សឲ្យយល់ដឹងអំពីកិច្ចនៃពិធីអស់នឹងទេយើងលះបង់ចោលយើងទៅយកតែញ៉ាំចិនមករំមុខខ្មោចម៉ែអីហ្នឹងហើយទៅលីងទីងទឹងលីងទីងទឹងលីងទីងទឹងមកទៅទេសនាហ្នឹងហើយរំអាចារ្យចិនអ្នករំម៉ងសាយចិនហ្នឹងទៅរំកលាច់ឆាច់កលាច់ឆាច់លើកដៃលើកជើងមុខខ្មោចឯងម៉ែឯងហ្នឹងឲ្យសួរថាម៉េចបានទៅរំចាក់ណាភ្លេងបៃកទៅរំចងេងចងាងមុខខ្មោចហ្នឹងគេថាបញ្ជូនព្រលឹងហ្នឹងទៅកាន់ឋានសួគ៌ជូនព្រលឹងទៅកាន់ឋានសួគ៌ហើយដុតដុល្លារដុតឡានដុតផ្ទះហ្នឹងដុតទៅអីថាដុតឲ្យម៉ែទៅនៅឯនោះហើយដុតឆេះខ្ទេចហើយម៉ែទៅនៅឯនោះទៅនៅមិនទៅបើឆេះនេះអស់ហើយហើយដុល្លារដុល្លារចាយមិនកើតហ៎ដុល្លារខ្មោចឯងយកទៅចាយជាប់គុកឥឡូវមែនទេយាយអូហ្នឹងហើយយើងចេះតែជឿអីដែលអត់គិតពិចារណាហើយឃើញគេធ្វើធ្វើតាមគេវាមានមុខមាត់ធ្វើចឹងទៅវាល្អអាជួនកាលឯងទៅវាមិនត្រូវខ្សែចិនអីផងឃើញគេសែងសែងគេដែរគេយកទៅបញ្ចុះគេធ្វើម៉ងដាក់អក្សរចិនអាឯងអត់ចេះចិនអីមួយម៉ាត់ប៉ិនជួលគេមកទៅសេអក្សរចិនប៉ិនដឹងអានថាម៉េចហ្នឹងមកទៅសេដាក់ផ្នូខ្មោចហ្នឹងឲ្យគេថាចិនប៉ិនដល់ឲ្យអានដឹងគេអានថាម៉េចផងមិនគុណកណាជួលគេមកទៅសេណាវាចេះឃើញទេអានឹងហើយយើងធ្វើតាមគេប៉ុន្តែធ្វើអញ្ចឹងទៅវាមិនខាតប្រយោជន៍ប្រមាណទេប៉ុន្តែគេចំណេញមនោគមវិជ្ជារបស់គេយូរយូរទៅដីខ្មែរវាទៅជាផ្នូរបស់គេទៅជាអក្សររបស់គេណាអញ្ចឹងចង់អញ្ចឹងវាទៅរបស់គេយូរឆាប់វែងខ្លីតោះណាព្រោះអាផ្នូនេះវាអត់រលាយទៅណាទេ1000ឆ្នាំក៏នៅតែផ្នូមែនទេតាអញ្ចឹងយើងគួរគិតពិចារណានឹងគេឈ្នះមនោគមវិជ្ជាលើយើងហើយតាមផ្ទះមួយមួយមិនថាផ្ទះនៅស្រុកស្រែផ្ទះនៅទីក្រុងទេញោមចូលទៅបើមិនមានហឹងចិននៅលើផ្ទះអាត្មាឲ្យផ្ទះមែនទេយាយគ្រប់គ្នាទាំងអស់អាផ្ទះខ្ទមក៏មានហឹងចិនដែរអាហឹងខ្មែរឯងនេះអ្នកធ្វើហឹងរបៀបលក្ខណៈខ្មែរសែនដូនតានេះគេក្បត់ចោលហើយមានណាប្រើទៀតទេអាហ្នឹងដែលយើងស្រឡាញ់របស់គេវាអត់ចូលចិត្តរបស់យើងណាហើយដូចអាទំនៀមទម្លាប់ថ្ងៃ25បុណ្យគ្រីស្មាស់បុណ្យអីហ្នឹងមិនមែនបុណ្យខ្មែរយើងទេប៉ុន្តែខ្មែរយើងឈូឆសបាយកាកាយរីករាយប្រកាន់មមគ្រប់គ្នាទាំងអស់ដាក់អារូបព្រះគេក្នុងពេញពេញព្រះទៅអូសបាយណាស់ហ្នឹងអញ្ចឹងបានអាត្មាធ្លាប់លើកថាយើងចង់ឲ្យស្រណុកចង់ឲ្យស្រួលកុំចូលចិត្តវាយក្បាលតម្រឹមមួកឬក៏សម្រក់ខ្លួនយើងតម្រូវនឹងខោនឹងអាវបើមួកនឹងវាទិញមកធំពេកយើងត្រូវកាត់អាមួកនឹងតម្រូវក្បាលយើងនេះអូកុំយកមកទូចដាក់មិនចូលឯងដំក្បាលក៏ប៉ិតទូចបន្តិចទៅឲ្យចូលអាអាវនឹងទិញមកវាតឹងពេកឯងនេះខំប្រឹងសម្រក់ខ្លួននេះអត់ស៊ីបាយទៅពិបាកវេទនាសម្រក់ធ្វើម៉េចឲ្យបានដោតខ្លួនឯងចូលនឹងអាវនឹងយល់អាត្មានិយាយខ្ញុំយល់ទេណាចង់មានន័យថាវប្បធម៌គេមកនោះទោះបីអត់ត្រូវរឿងឯងសោះអូឧទាហរណ៍តែខ្សែចិនឯងមិនមែនចិនសោះប៉ុន្តែធ្វើម៉េចសម្របខ្លួនឲ្យគេថាចិនដែរស្មើនឹងអាវនឹងទិញមកពាក់វាមិនត្រូវខ្លួនឯងទេវាមិនសមទេអូប៉ុន្តែខ្លួននេះខំប្រឹងធ្វើម៉េចសម្របខ្លួនឯងនៅត្រូវនឹងអាវហ្នឹងព្រោះមួកយកមកពាក់មិនត្រូវក្បាលធ្វើម៉េចដំក្បាលទុកបីឈាមខ្លះអីខ្លះក៏ដោយឲ្យតែបានធ្វើម៉េចឲ្យពាក់មួកគេនឹងវាត្រូវអូតោះនេះយាយមានតែសមអីចិត្តយើងអាញឹមពេលយប់ឃើញតែថ្មិញនឹងស្បែកហ្នឹងណាបងណាខ្មៅខ្មៅព្រីចិនគេគេសទាំងស្បែកសទាំងថ្មិញណាយាយណាអឺហើយចិនឯងអាញឹមមកគឺថ្មិញហ្នឹងចិនគេដែរហើយមិនតខ້ອຍទេសែនទៅបងណាអញ្ចឹងកុំដំក្បាលតម្រឹមមួកត្រូវកាត់មួកនឹងតម្រឹមក្បាលមានន័យថាម៉េចមានន័យថាវប្បធម៌គេយកមកបើវប្បធម៌នឹងវាល្អយើងយកតាមចុះប៉ុន្តែណាដែលវាប៉ះពាល់ដល់ប្រពៃណីវប្បធម៌ទំនៀមទម្លាប់របស់យើងខ្លាំងប៉ះពាល់ផលប្រយោជន៍យើងខ្លាំងយើងកុំយកអាហ្នឹងយកមកដាក់ខ្លួនយើងយកមកដែរប៉ុន្តែយើងកែតម្រូវឲ្យត្រូវរបស់យើងនេះវិញ ឧទាហរណ៍មួយចុះថាបុណ្យនៃសេចក្តីស្រឡាញ់តិចទៀតដល់ថ្ងៃ14កុម្ភៈនៅប្រហែលថ្ងៃទៀតទេបុណ្យនៃសេចក្តីស្រឡាញ់ហ្នឹងបើយើងដឹងថាបុណ្យហ្នឹងបុណ្យសេចក្តីស្រឡាញ់គេគេស្រឡាញ់សហការរវាងក្រុមហ៊ុននយោក្រុមហ៊ុននយោជិកបុគ្គលិករដ្ឋឯកជនគេសហការធ្វើការជាមួយគ្នាដល់ថ្ងៃ14ហ្នឹងណាគេរឹតចំណងសាមគ្គីភាពរវាងអ្នករកស៊ីដូចគ្នាហ្នឹងគេទិញបាច់ការជួបជុំគ្នាផឹកស៊ីសប្បាយក្អាកក្អាយរីករាយជូនការអោបផើបអីសួរសុខសួរទុក្ខអីណាជាមួយគ្នាទៅឲ្យមានភាពស្និទ្ធស្នាលការរកស៊ីហ្នឹងរឹតចំណងសាមគ្គីភាពឲ្យកាន់តែប្រសើរជាងហ្នឹងណាដល់ខ្មែរយើងយកមកស្រឡាញ់ដែរប៉ុន្តែមិនមែនស្រឡាញ់រឹតចំណងសាមគ្គីភាពរវាងគ្នានឹងគ្នាផ្នែកការងារនយោជិកបុគ្គលិកក្រុមហ៊ុនរដ្ឋឯកជនធ្វើការឲ្យវារលូនជាងមុខទេវាមកស្រឡាញ់ល្អិតលោកគ្នាវាណាផ្អែមល្ហែមនៅមុខវាំងនោះកក់ពេជ្រនោះណាអាសបាយនេះសបាយគ្នាគេហើយគេថតមកឲ្យលោកនេះមើលទៀតក៏បង្ហោះមកមើលគ្រប់គ្នាតិចទៀតថាគេស្រឡាញ់គ្នាណាបងស្រឡាញ់អូនអូនស្រឡាញ់បងដល់ពេលវាបែកគ្នាឈឺចាប់ទឹកភ្នែកថតឲ្យលោកនេះមើលទៀតថាវាឈឺចាប់ណាស់ហូរទឹកភ្នែកដល់វាលោតស្ពាននោះវាថតប្រាប់គេថាអញលោតស្ពានទៀតឥឡូវនេះត្រូវគ្នាក៏ថតដាក់ទូរស័ព្ទណាអាសបាយក៏ថតដាក់ទូរស័ព្ទអាទឹកភ្នែកក៏ថតដាក់ទូរស័ព្ទអាជួបជុំក៏ថតដាក់ទូរស័ព្ទអាបែកបាក់ក៏ថតដាក់ទូរស័ព្ទអាពេលខ្លះបុណ្យសពម៉ែយំក្បែរខ្មោចម៉ែហ្នឹងឲ្យគេថតមកថាអញយំអូប្រាប់គេថាអញយំទៀតហ៊ីក៏ទៅអាសម័យនេះមិនធម្មតាទេអាសម័យនេះណាថាអញ្ចឹងចុះអូអាត្មាធ្លាប់ទទួលចង្ហាន់គេម្ដងហើយអាស្អីស្អីក៏ញឹមដាក់ទូរស័ព្ទថ្វាយគុំព្រះសំពាក់កាមេរ៉ាថ្វាយគុំលោកសំពាក់កាមេរ៉ាគេប្រគេនចង្ហាន់ម្ដងឯងខំប្រឹងសង្រួមផងណាឃើញគេយកចង្ហាន់មកលើកប្រគេនមកខំប្រឹងលោកដៃទទួលគេងាកតែញឹមសិនគេទាញមកញឹមដាក់គ្នាគេនៅសិនមកថតមួយសិនថតមួយសិនហើយយើងនេះខំប្រឹងលោកដៃទៅគេទាញច្រាក់នឹងចេញសិនគេតែញឹមកាមេរ៉ានោះសិនហើយលោកនេះដកដៃមកវិញអៀនមែនតើខ្ញុំអាលោកដៃទៅហើយគេទាញចាក់ច្រាក់ចេញសិនគេតែញឹមដាក់កាមេរ៉ានោះសិនហ្នឹងហើយណាហ្នឹងវាសម័យវាទំនើបមែនតើទៅហើយមិនមែនទំនើបតែបច្ចេកវិទ្យារបស់ប្រើប្រាស់ទេឥឡូវនេះវាលឿននេះលឿនរហូតដល់លឿនមកចប់ឥឡូវនេះលឿនមកចប់មិនមែនបច្ចេកវិទ្យាលឿនទេអាយុយើងរាល់ថ្ងៃនេះក៏វាលឿនដែរមែនទេយើងថ្ងៃរះមកក៏លឿនលិចក៏លឿនយើងកើតក៏លឿនងាប់ទៅវិញក៏លឿនមែនទេតែប៉ាកែណា70ហ្នឹងអស់ហើយក្មេងឥឡូវនេះវាលឿនមកចប់រះមកក៏លឿនញោមសម្គាល់មើលឥឡូវលឿនមកចប់ស្អីក៏លឿនដែររះមកក៏លឿនលិចទៅវិញក៏លឿនពីមុនម៉ោង7អីថ្ងៃមិនទាន់រះឃើញថ្ងៃចេញផុតចុងថ្នោតផងមែនទេយើងឥឡូវតែម៉ោង6ត្រូវចេះហើយម៉ោង5ល្ងាចអត់ទាន់លិចបាត់ទេថ្ងៃពីមុនឥឡូវនេះតែម៉ោង7 6អីហ្នឹង6អីហ្នឹងល្ងិតចង់អត់តទេយើងរះក៏លឿនលិចក៏លឿនកើតមកក៏លឿនអាស្លាប់ទៅវិញក៏លឿនបើយាយយាយសល់ពីមុនមកអីសល់ពីមុនលោកយាយលោកយាយពីមុនពីមុនមកអត់ងាយទៅទេឥឡូវនេះយើងសក់សហែសក់ខ្មៅមែនទេយាយអូទេរាល់ថ្ងៃនេះទេតែសក់ខ្មៅទេអូហ្នឹងហើយអាចារ្យយោគីអីបានបានតែសក់ខ្មៅទេទេមករើក៏ដុតទៅមកហើយបើយើងញាក់តក់តនេះទេមកក៏ដេកចាំ3ខែនោះមកមកទៅមែនទេដូចអាត្មាអីទៅតក់ទៅតក់ដាច់ចោល6សាមានទៅណាមកវិញទៀតអាចារ្យយោគីខំញឹមហើយអ្នកមានគុណធម៌នេះវាមិនងាយទេមនុស្សអាយុខ្លីហ្នឹងដោយសារអីវាខ្វះគុណធម៌ខ្ញុំមើលរាល់ថ្ងៃនេះជេរបចោដៀលខ្មាស់បពិសម្ដីវិញស្ដាប់អត់ចង់បានទេអសរោះមិនដឹងជាមនុស្សឬដេរឆានបើទោះបីជាដេរឆានក៏វាព្រោះមានពេលមានវេលារបស់វាជេរបចោដៀលខ្មាស់គេឯងគ្រប់គ្នាណាគិតទៅវាមិនបានស្មើនឹងសត្វផងឆ្កែវាមានពេលរបស់វាវាព្រោះមែនទេយាយវាតមានមនុស្សចម្លែកអីមកពីឆ្ងាយអីវាមិនស្គាល់មុខបានទៅព្រោះវាក៏ហឹមដាក់អានេះអត់ទេថាអ្នកក្នុងផ្ទះឯងគ្នាឯងព្រោះព្រឹកព្រោះល្ងាចវាអន់ជាងឆ្កែទៅទៀតឥឡូវយើងនិយាយរឿងយើងនេះបញ្ជាក់ញាតិញោមថាកុំចូលចិត្តវាយក្បាលតម្រឹមមួកត្រូវធ្វើម៉េចយើងកាត់មួកនឹងតម្រឹមក្បាលបាត់ចោលទៅកុំយើងធ្វើម៉េចកុំកាត់ក្បាលយើងតម្រឹមមួកវាយក្បាលតម្រឹមមួកត្រូវកាត់មួកតម្រឹមក្បាលអូកាត់មួកនឹងតម្រឹមក្បាលមានន័យថាបើវប្បធម៌របស់គេមកវាខុសនឹងទំនៀមទម្លាប់យើងខ្លះយើងធ្វើម៉េចកែអាហ្នឹងឲ្យដូចរបស់យើងឲ្យទៅជារបស់យើងអាហ្នឹងបានប្រកែតោះនេះតាកុំកែខ្លួនយើងទៅដូចគេត្រូវកែពីគេមកដូចយើងតោះនេះប៉ុន្តែបើកែពីគេមកដូចយើងឥឡូវនេះដូចមិនកើតទេព្រោះយើងឥឡូវនេះដូចយើងយ៉ាប់ណាស់និយាយណោះអាវប្បធម៌យើងពីមុនធ្លាប់ជួបគ្នាលើកដៃសាពះយើងលែងមានបើទៅមានបរទេសនោះវិញគេយកតាមយើងវិញជួបយាយតាចាស់ចាស់ដើរតាមផ្លូវសួរយាយទៅណាអញ្ជើញទៅណាបើទៅផ្លូវហ្នឹងចាំខ្ញុំជូនទៅឥឡូវចាំទៅវាចុចកាផ្លេចង់ឯងធ្លាក់តែទៀតនោះអូណាបាត់អស់ហើយអាទំនៀមទម្លាប់ល្អហ្នឹងកុំយកដូចយើងឥឡូវនេះវាយ៉ាប់ទៅវិញបើទៅជាបរទេសគេមកធ្វើតាមយើងវិញ បើអង្គុយត្រាំងអង្គុយទេសវេអីក៏រត់ភ្លើងហៅរត់ភ្លើងបាននិយាយយល់ស្រុកគេគេហៅទេសវេណាខ្មែរយើងហៅរត់ភ្លើងណាវែងវែងនោះចូលទៅដល់បើមានយាយតាអត់កន្លែងអង្គុយគាត់មកក្រោយគេសុកចិត្តងើបឈរយាយតាអង្គុយឯងនេះចាំឯតាចង់អាណាពុកធំចាប់ចំណាស់ម៉ានចំណាស់ទៅតែអង្គុយបានមុនអញហើយវាបាត់អស់អាទំនៀមទម្លាប់ល្អល្អរបស់យើងពីមុនមិនដឹងទៅណាអស់អាហ្នឹងហើយដែលយើងយកអារបស់គេដែលគេបោះបង់ចោលយកមកធ្វើដាក់ខ្លួនយើងវិញហើយអារបស់យើងល្អល្អយើងលះបង់ចោលអស់អាហ្នឹងហើយដែលយើងបាយក្បាលតម្រឹមមួកយើងអត់ព្រមកាត់មួកនឹងតម្រឹមក្បាលយើងចុះបើទំនៀមទម្លាប់របស់គេយើងចង់បានដែរឧទាហរណ៍14កុម្ភៈបុណ្យនៃសេចក្តីស្រឡាញ់យើងយកមកយើងកុំស្រឡាញ់គ្នាយើងស្រឡាញ់ម៉ែនេះញ៉ាកុំស្រឡាញ់តែស្នេហាបើស្រឡាញ់ចុះម៉ាមិនមែនតក់ថាមកឲ្យស្រឡាញ់ទេស្រឡាញ់ចុះប៉ុន្តែស្រឡាញ់ទាំងអស់ដូរពីស្រឡាញ់សង្សារស្រឡាញ់ស្នេហាមកស្រឡាញ់បងស្រឡាញ់ប្អូនស្រឡាញ់ញាតិស្រឡាញ់មិត្តស្រឡាញ់ម្ដាយស្រឡាញ់ឪពុកស្រឡាញ់យាយស្រឡាញ់តានេះវិញមកថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ហ្នឹងទិញផ្លែឈើ1គីឡូ2គីឡូមកលុយ10000 20000យកមកជូនម្ដាយជូនឪពុកថើបមកទៅ2ទៅមិនដឹងយាយសប្បាយចិត្តប៉ុណ្ណាសំរួលលើសឈាមទៀតដល់យាយហ៎ណាវាមិនដែលបានមកអោបថើបសប្បាយចឹងផងបាន14កុម្ភៈមួយឆ្នាំមានម្ដងមានម្ដងហ្នឹងយើងមកស្រឡាញ់ម្ដាយស្រឡាញ់ឪពុកនេះវិញមកស្រឡាញ់បងស្រឡាញ់ប្អូនយើងនេះវិញមកក៏យើងកុំស្រឡាញ់តែពីរនាក់ស្ងាត់ស្ងាត់ទៅនេះទៅនោះចឹងណាហ្នឹងហីចេះដឹងគេស្ងាត់ស្ងាត់ទៅនេះទៅនោះទៀតដែលចង់នៃការលោកបញ្ជាក់ខាងដើមមិញមកចាប់អារម្មណ៍ថាញាតិញោមមានកូនតំការហើយកុំឲ្យដាក់ដៃគ្នាទៅងូតទឹកស្រះប្រយ័ត្នលោកទឹកអស់ហ្នឹងហើយអោណែប្រយ័ត្នអីកើតជាហ៊ីងអូប្រយ័ត្នកើតជាហ៊ីងលោកបញ្ជាក់ថាអញ្ចឹងទិសដៅសំខាន់របស់ព្រះអង្គចង់បញ្ជាក់ទិសដៅហ្នឹងគឺចង់អប់រំយើងគ្រប់គ្នាហ្នឹងថាតំការហើយធម្មតាវាផ្អែមល្ហែមអូអាតំដបងដបងចឹងផ្អែមណាស់ផ្អែមតាំងពីពាក្យសម្ដីណាផ្អែមតាំងពីកាយវិការទុនភ្លុនតរគ្នាទុនទៅទាំងអស់សម្ដីក៏ទុនស្អីក៏ទុនទុនផ្អែមល្ហែមហ្នឹងហើយអូនបងផ្អែមណាស់អូល្អោកល្អើនផ្អែមតិចថ្នាក់ថ្នមបងបីបលែងបកាគ្នានឹងទៅមកទៅមកទៅស្និទ្ធស្នាលទៅនាំគ្នាដឹកដៃទៅបលែងមុខវោកនៅក្នុងស្រាក់ទឹកនឹងលោកបលែងពីលើគាត់មកឃើញគេផ្អែមល្ហែមស្និទ្ធស្នាលលិចកើតលិចកើតមិនសឹកអស់ណែនេះយាយអូអានេះទិសដៅសំខាន់នៅត្រង់ហ្នឹងឯតាកុំឲ្យចូលទៅនឹមការឲ្យដបងដបងហ្នឹងទៅណាផ្អែមល្ហែមនៅក្នុងវត្តបើនាំមកលោកហ្នឹងសឹកអស់ទិសដៅសំខាន់ប៉ុន្តែរឿងយើងស្លាប់ទៅកើតទៅជាហ៊ីងហ្នឹងអាហ្នឹងវាមិនប្រកបទៅហ៊ីងទាំងអស់ទេតាមជីវ័នចិត្តរបស់យើងយើងជាប់ជាពាក់ទៅលើអីណាមកពីបលែងគ្នានៅហ្នឹងគិតថាប្រពន្ធឯងនៅក្នុងទឹកហ្នឹងរហូតបានទៅកើតហ៊ីងនៅក្បែរហ្នឹងព្រោះស្រឡាញ់ប្រពន្ធនៅក្នុងទឹកហ្នឹងអាហ្នឹងជាដើមហេតុដែលនាំឲ្យកើតទៅជាហ៊ីងនៅក្នុងទឹកហ្នឹងតោះណាព្រោះពេលស្លាប់ហ្នឹងស្លាប់នៅក្បែរប្រពន្ធគិតថាប្រពន្ធអញនៅហ្នឹងស្រឡាញ់ប្រពន្ធខ្លាំងតែមកការឲ្យថ្មីថ្មោងអីយីបងអញ្ចឹងជាប់ជាពាក់នឹងប្រពន្ធនៅហ្នឹងកើតក្បែរក្បែរប្រពន្ធហ្នឹងព្រោះព្រះសំដែងតែអញ្ចឹងស្រឡាញ់អីជាប់អីនៅហ្នឹងបើស្រឡាញ់នឹងជ័យវរស្លាប់ទៅអត់ទៅណាពីជីវរនៅក្បែរជីវរហ្នឹងណាស្រឡាញ់នឹងជាតិនៅក្បែរជាតិបើស្រឡាញ់កូននៅក្បែរកូនបើមិនបានកើតពោះកូនហ្នឹងកើតស្អីក្បែរកូនហ្នឹងទៅព្រោះអាកតុយមុខកត្រេត្រេរាល់ថ្ងៃហ្នឹងក៏ថាបានតោះនេះយើងអាហ្នឹងអញ្ចឹងណាចឹងបានព្រះលោកទ្រង់ត្រាស់ប្រកាសសម្ដែងថាកុំឲ្យមានឆន្ទរិយៈស្រឡាញ់ពេញចិត្តជាប់ជំពាក់លើរឿងសៅម៉ងនៅក្នុងលោកនេះយើងធ្វើម៉េចកិច្ចផុតអំពីជាតិជារៀបជាធិមរណៈហ្នឹងបន្តឲ្យយើងលះបង់ការប្រកាន់មមការស្រឡាញ់ពេញចិត្តហួងហែងហ្នឹងរៀនប្រាថ្នាស្វែងរកផ្លូវត្រូវណាស្វែងរកអេកន្តៈបរមសុខសុខពូលព្រះនិព្វាននោះណាបានជាទិសដៅដែលយើងត្រូវប្រាថ្នាបងឥឡូវចូលរឿងយើងនេះណាសមការឲ្យថ្មីថ្មោងកុំទៅចូលមួយទឹកស្រះលោកហ្នឹងទិសដៅសំខាន់វានាំមកលោកទឹកអស់ហ្នឹងទិសដៅសំខាន់ណាដែលចាស់បុរាណលោកចង់ពន្យល់ដូចពាក្យញោមធ្លាប់ឮសូរពីមុនគេពោលថាក្មេងក៏ដោយចាស់ក៏ដោយតែពាក់មួកចូលវត្តវាមិនក្បាលហ្នឹងមិនណាតពេក្បាលលឺយ៉ាងគ្រប់គ្នាមែនទេហើយបើយើងពាក់ទៅតពេទេអត់ទេយើងតពេអត់ណាពាក់ចូលទៅតពេអត់អត់តពេទេប៉ុន្តែហេតុអីបានលោកថាពាក់ទៅត្រូវតពេថាមកពីលោកចង់ពន្យល់យើងតែឲ្យដល់វត្តនោះរៀនចេះដោះមួកដោះអីទៅកំឡាយើងឲ្យខ្លាចឲ្យដឹងតែកន្លែងនោះកន្លែងគេគោរពកន្លែងគេបូជាតោះណាកន្លែងគួរជាទីជ្រះថ្លាកុំឲ្យយើងមានសេចក្តីប្រមាទឲ្យមានសេចក្តីគោរពឲ្យមើលមកគួរជាទីជ្រះថ្លាអាហ្នឹងចឹងចឹងយ៉ាងណាមិញរឿងហ្នឹងដូចគ្នាចឹងដែរទិសដៅសំខាន់លោកពន្យល់មកវាមានប្រកបអត្ថន័យអប់រំនៅក្នុងហ្នឹងមិនមែននិយាយមកត្រង់ត្រង់ចឹងទេដូចពិធីបោះបាយបិណ្ឌអីក៏មិនមែនអត់ប្រយោជន៍តែវាមានប្រកបន័យអប់រំនៅក្នុងហ្នឹងចង់ឲ្យមនុស្សណាវ័យក្មេងហ្នឹងមនោគមវិជ្ជាតាក់ទាញមនុស្សវ័យក្មេងហ្នឹងរៀនចេះចូលវត្តតែបានចូលវត្តទៅលោកសូត្របរាទៅឲ្យទីដឹងគុណបុណ្យបាបគុណទោសល្អក្រក់សខ្មៅណាហេតុនាំចម្រើនវិលាទៅវាយល់ដឹងកើតប្រយោជន៍ឃើញទេហ្នឹងគឺដៅសំខាន់របស់ចាស់បុរាណវាសិតតែមានអត្ថន័យអប់រំទាំងអស់គ្រាន់តែថាយើងបានគិតពិចារណានេះហ្នឹងចឹងឥឡូវនិយាយរឿងយើងនេះណាអាត្មានិយាយប៉ុណ្្នឹងចោះរឿងថាហេតុអីបានជាយើងជ្រួលជ្រើងថាខ្មែរយើងវាចឹងអូអារបស់ខ្លួនឯងល្អល្អឯងពីមុនមកល្អណាស់ទំនៀមទម្លាប់ខ្មែរយើងដូចខ្មែរបញ្ជាក់ចឹងពិសេសណាស់ល្អណាស់ប៉ុន្តែយើងមិនសូវចូលចិត្តស្រឡាញ់របស់យើងដែលល្អល្អនឹងយើងលះបង់ចោលអស់តែយើងទៅជាស្រឡាញ់របស់គេទៅវិញខ្មែរយើងរាល់ថ្ងៃមកឃើញពេលខ្លះអណោចធំណាស់ ណាមនុស្សយើងសប្ថ្ងៃនេះគុណធម៌ធ្លាក់ចុះតម្លៃនៃមនុស្សសប្ថ្ងៃនេះយើងភ្លើតភ្លើនសបាយក្អាកក្អាយរីករាយតាមគ្នាក៏តាមគ្នាធ្វើអីធ្វើតាមគ្នាពេលខ្លះទេសនា1ម៉ោងចឹងពន្យល់គាត់សួរថាយល់អត់យល់ដល់ចំណុចណាមួយដែលសួរថាយាយអាហ្នឹងមានន័យថាម៉េចមិនទាន់គិតផងគាត់ឆ្លើយតែអត់ដឹងទេដល់ពេលមានអ្នកឆ្លើយទៅត្រូវអាត្មាថាចេះថាចុះទៅបានគាត់ថាអូអាហ្នឹងចឹងមែនអាហ្នឹងចឹងមែនហ្នឹងមានន័យថាដឹងហើយពីមុនមកប៉ុន្តែអត់ទាន់គិតផងគាត់ឆ្លើយតែអត់ដឹងហើយបាត់ចឹងមានន័យថាគាត់ធ្វើអ្វីតាមឃើញធ្វើអ្វីតាមឮធ្វើអ្វីតាមយល់អត់ធ្វើដោយការគិតពិចារណាឃើញគេធ្វើអាម៉េចឃើញគេធ្វើអីធ្វើតាមគេបងតាមគេណាហើយគុណធម៌ធ្លាក់ចុះណាអ្វីអ្វីក៏វិនាសខាតខូចប្រយោជន៍អន្តរាយទៅតាមហ្នឹងណាអញ្ចឹងបានមកបញ្ជាក់ថារស់ជាមនុស្សធ្វើម៉េចណាកុំឲ្យអន់ជាងឈើច្រកណាកើតមកជាកូនរបស់ម្ដាយរបស់ឪពុកបើកូនថ្ងៃនេះធ្វើបន់ឲ្យអ្នកម្ដាយផងហ៎នេះម្ដាយឯងញោមអូហ្នឹងហើយចឹងកើតជាកូនគាត់ធ្វើម៉េចកុំឲ្យអន់ជាងឈើច្រកដែលគាត់កាន់នៅដៃរស់ជាមនុស្សកុំឲ្យអន់ជាងឈើច្រករបស់គាត់ឈើច្រកនិយាយកាន់នៅដៃត្រុកត្រុកទៅវត្តរាល់ថ្ងៃនេះមានតម្លៃណាស់មានតម្លៃជាងកូនដែលមិនដឹងគុណគាត់ណាឈើច្រកដែលតាកាន់ត្រុកត្រុកទៅវត្តរាល់ថ្ងៃនេះទៅទីចិត្តឆ្ងាយរាល់ថ្ងៃនេះមានតម្លៃជាងកូនដែលមិនដឹងគុណគាត់កូនដែលមិនរលឹកគុណកូនដែលមិនប្រកបដោយធម៌និយាយកូនដែលមិនប្រកបដោយធម៌ឧទាហរណ៍គ្រប់គ្នាទាំងអស់មិនមែនតែកូនចាក់បុណ្យថ្ងៃនេះទេគ្រប់គ្នាបើអ្នកណាដែលមិនដឹងគុណមិនរលឹកគុណមិនតគុណមិនមានគុណធម៌មិនមានសេចក្តីល្អជាមួយម្ដាយជាមួយឪពុកមិនបានស្មើនឹងឈើច្រត់តែគាត់កាន់នឹងដៃទេមិនបានមកថាអញ្ចឹងញោមពិចារណាមើលឈើច្រត់ណាតាឈើច្រត់តាកាន់រាល់ថ្ងៃនេះមានតម្លៃណាកាន់ត្រុកត្រុកទៅវត្តហ្នឹងបើថាចែងហ្នឹងវាអស់ចំហហ្មងតានឹងដួលចុចឈើច្រត់ហ្នឹងទប់កុំឲ្យខ្លួនតាហ្នឹងដួលមែនទេតាអូហើយបើល្ងឹតភ្នែកឯងពពីមពពើមើលមិនឃើញដើរទៅណាមកណាចង់ទៅចិត្តទៅឆ្ងាយគ្មានកូនគេដាក់ដៃទៅបានឈើច្រត់ហ្នឹងហើយគ្រាន់តែរុញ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 ដឹងថាកន្លែងនេះព្រៃកន្លែងនេះបន្លាកន្លែងនេះទៅណានាំផ្លូវយើងទៅដល់កន្លែងដែលយើងចង់ទៅមែនទេតាដល់ឲ្យយើងដើរដើរទៅវាជួបឆ្កែជួបតាប់កាយសាហាវនៅមុខហ្នឹងលើកអាឈើច្រត់ហ្នឹងកំឡាទៅវានាំឲ្យសត្វហ្នឹងរត់ចេញពីខ្លួនរបស់គាត់បានការពារអាយុជីវិតរបស់គាត់បានឃើញទេមានតម្លៃណាស់មានតម្លៃណាស់ប៉ុន្តែបើកូនប្រកបដោយធម៌ឲ្យចង់ទៅចិត្តដឹកដៃគាត់ទៅចង់ទៅឆ្ងាយដឹកដៃគាត់ទៅណាដើរជាមួយពុកការពារសុវត្ថិភាពពុកយកប្រលប់ប្រពីប្រពើមភ្លៀងរលឹមសេកធាក់ធាក់តង់ទៅភូមិមួយភូមិពីរដុកឪដុកម៉ែទៅស្រាប់ធម៌ទៅធ្វើបុណ្យសំកុសលណាទៅទីចិត្តឆ្ងាយការពារសត្វកាយសាហាវការពារអ្វីអ្វីគ្រប់បែបយ៉ាងដែលប៉ុនប៉ងចង់យាយីដល់ម្ដាយដល់ឪពុកការពារម្ដាយការពារឪពុកអាហ្នឹងអាចមានតម្លៃជាងច្បាស់ណាស់នឹងមានតម្លៃជាងតែបើសិនជាយើងមិនបានណាថែរក្សាទំនុកបំរុងការពារថ្នាក់ថ្នមបំបីគាត់ណាគ្មានគុណធម៌គ្មានសេចក្តីល្អជាមួយនឹងគាត់មកបញ្ជាក់ថាមិនបានស្មើនឹងឈើច្រត់ដែលគាត់កាន់នៅដៃទេព្រោះឈើច្រត់ដែលគាត់កាន់នៅដៃនេះអាចការពារអាយុជីវិតរបស់គាត់បានអាចការពារហានិភ័យគ្រប់បែបយ៉ាងដែលមកបំរុងនឹងកើតមានចំពោះខ្លួនគាត់បានណាអញ្ចឹងកូនចៅថ្ងៃនេះឈ្មោះថាប្រពៃហើយប្រកបដោយធម៌ហើយចេះដឹងគុណរលឹកគុណរូបរួមសាមគ្គីគ្នាក្រាក់ដៃគ្នាធ្វើបុណ្យសន្សំកុសលណាឧទ្ទិសជូនលោកអ្នកដែលមានគុណដែលលោកស្លាប់ទៅផងធ្វើបុណ្យធ្វើកុសលជូនអ្នកម្ដាយដែលនៅរស់រានមានជីវិតនេះផងប៉ុណ្ណឹងចោះមកមិនវិញទៀតទេបង20នាទីហើយសូមបានបុណ្យបានសល់តាមបរិស័យជ្រះថ្លារៀងរៀងខ្លួនចាំជួបគ្នាថ្ងៃក្រោយទៀតចោះព្រោះចិត្ត1ម៉ោងដែរហើយសូមបានបុណ្យបានសល់តាមបរិស័យជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនាកូនទាំងឡាយកុំធ្វើខ្លួនឲ្យអន់ជាងឈើច្រត់ហើយបើអ្នកពិនទៀតគាត់ថាកុំធ្វើខ្លួនឲ្យអន់ជាងអន្លង់វាយស្គររបស់គាត់ព្រោះអន្លង់វាយស្គរហ្នឹងធ្វើឲ្យគាត់រយចំណូលបានហើយយកអាចំណូលហ្នឹងទៅចិញ្ចឹមកូនទៀតមែនទេបងពិនទៀតកូនដែលបង្កើតហ្នឹងអន់ជាងអន្លង់វាយស្គរទៀតហើយបើថាកូនមិនល្អហ្នឹងអន់ជាងលហុងឈ្មោលទៅទៀតហ្នឹងលហុងឈ្មោលការវាគេយកស្លអត់ស្លណាត្រួយក៏គេយកស្លដែរដូច្នេះរឿងកូនដែលមិនកើតហ្នឹងមានរឿងមួយហ្នឹងរឿងនេះរឿងចិនទេប៉ុន្តែយកមកសិក្សាល្អគេនិយាយពីរឿងកូនហ្នឹងកើតនៅក្នុងតកូលមួយកសិករពួកប្រជាជនចិនទេសនាព្រោះពេកឡើងញោមស្ងាប់ហើយណាស្ងាប់ចិនអត់មានមកធ្វើស្រូវអីដូចយើងចេះទេចិនដោយច្រើនគឺដាំតែតាមដែលអាត្មាធ្លាប់ទៅប្រទេសចិនប្រហែលកន្លែងខ្វានជៅសៀងហៃទៅកាំងអីហ្នឹងណាហើយអញ្ចឹងទៅគាត់ប្រកបមុខរបរនឹងចាំកូនប្រុស រហូតដល់គាត់ឲ្យកូនរៀនតាំងពីថ្នាក់មត្តេយ្យថ្នាក់បឋមអនុវិទ្យាល័យវិទ្យាល័យរហូតដល់បញ្ញាបត្ររហូតដល់អនុបណ្ឌិតដល់ពេលចិត្តចូលឆ្នាំចិនគាត់ទៅទិញអក្សរចិនមកកុងស៊ីបាក់ឆៃណាបាក់ឆៃហ្នឹងតែបើទិញមកយកមកបិទអាជាងផ្ទះដូចខ្មែរយើងដែលអត់ចេះចិនឯងគាត់បិទទៅណាបិទទៅវាប្រជ្រះក្បាលប្រជ្រះកតុយដល់ពេលប្រជ្រះក្បាលប្រជ្រះកតុយវាចែកដំចូលឆ្នាំចិននៅស្រុកចិនចឹងឯងនៅស្រុកចិនឲ្យទៅដល់ចូលឆ្នាំគេគឺគេវ៉ាកងវាអត់ខុសពីខ្មែរយើងចូលឆ្នាំខ្មែរសិស្សសាលាវ៉ាកងអត់វ៉ាកងណា4 5ថ្ងៃមួយទឹកចឹងទៅដល់ពេលគេវ៉ាកងកូនហ្នឹងមកលេងហើយគាត់រៀនបានច្រើនណាដល់ពេលមកលេងស្រាប់តែឃើញអក្សរបិទប្រជ្រះគាត់សួរម៉ែអាណាបិទអក្សរហ្នឹងម៉ែនៅស្ងៀមហើយចុះបើវាបំភ្លើវាមិនសួរគេមិនបិទបិទអក្សរប្រជ្រះគេបិទអក្សរហ្នឹងម៉ែឪគាត់បិទហ្នឹងគាត់អត់ចេះអក្សរណាគាត់គាត់មានបានទៅរៀនណាដល់ពេលអក្សរវាប្រជ្រះចឹងកូនមកដល់ស្ដីបន្ទោសថាឲ្យប៉ាំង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 ម៉ែឪស្ងៀមដល់ពេលកូនវារអ៊ូពេកដល់ពេលវារអ៊ូស្ដីបន្ទោសថាឲ្យពេកគាត់តបទៅវិញគាត់ថាកូនម៉ែល្ងងមែនប៉ុន្តែម៉ែឲ្យលុយកូនរៀនដល់អនុបណ្ឌិតណាកូនឆ្អែតហ្មងម៉ាត់នឹងឆ្អែតហ្មងមែនទេញាតិញោមមែនទេម៉ែល្ងងមែនប៉ុន្តែម៉ែឲ្យកូនរៀនបានខ្ពស់ណាដូច្នេះកូនទាំងឡាយខុសវាបានស្ដាប់ហើយយើងគិតចិត្តថាបើឪពុកម្ដាយគាត់បង្កើតមកចាត់ទុកថាយើងសំណាងទី1ហើយសំណាងទី1ឲ្យយើងមានជីវិតដល់ពេលសំណាងទី2នោះបង្កើតយើងហើយអវយវៈរបស់យើងណាតែមកនៅជាមួយគាត់នោះវាអត់មានពិការបាត់បង់អីមួយទៀតសំណាងហ៎ណាសំណាងមួយទៀតនោះគឺគាត់បានបង្កើតយើងឲ្យមានអវយវៈអវយវៈគ្រប់គ្រាន់ហើយគាត់ឲ្យយើងបានរៀនសូត្រទៀតសំណាងអត់មើលទៅហេសំណាងណាស់ឲ្យយើងរៀនសូត្រទៀតឲ្យដឹងខុសដឹងត្រូវឲ្យយើងរៀនសូត្រហើយសំណាងមួយទៀតនោះគឺអរប្តីប្រពន្ធទៅឲ្យតែឥឡូវអ្នកណាយកខ្លួនឯងចាចាគាត់ថាបាទកូនយកប្តីចិត្តឯងបាទហើយដឹងហើយគាត់ថាអត់ខុសទេគាត់ប្រាប់យើងមិនមែនហាមទេប៉ុន្តែគាត់ប្រាប់យើងគាត់ថាឲ្យកូនប្រុសស្រីរកប្រពន្ធប្តីឲ្យរកស្រុកចិត្តឥឡូវមានរកដល់ស្រុកចិត្តគេឡាញ់តាម Facebook ហើយចិត្តនោះដឹងយ៉ាងណីមិនមកចិត្តហ្មងគេថាឃើញមុខគ្នាអស់ហើយបើរកស្រុកឆ្ងាយឲ្យម្ដាយឪពិនិត្យបើរកស្រុកចិត្តគេឲ្យមើលពងទៀតទី5សំណាងមួយទៀតដែលប្រសើរនោះគឺរាល់ម៉ែឪទាំងឡាយតែរៀបមង្គលការកូនហើយមិនដែលលះបង់ចោលទេគឺចែកគេតិចក៏ដោយច្រើនក៏ដោយជួនកាលលេងចែកដល់ឆ្កែទៀតហ្នឹងមកចែកកូនកុំឲ្យវាអត់បានឆ្កែមួយទៅគាត់ព្រោះយាមផ្ទះហើយកន្លែងខ្លះលេងចែកទាំងជ្រូកទៀតបើនិយាយភាសាខាលេងចែកគោហ្មងនិយាយភាសាខាចែកគោឪពុកឪពុកចែកគោហើយដល់ពេលយើងពងស្ពឺនេះចែកទាំងមេមន់ហ្នឹងល្អកន្លែងហ្នឹងយើងមើលពីអង់គ្លេសថា compassion បើឪពុកម្ដាយទាំងឡាយហ្នឹងណាគាត់លះបង់គ្រប់យ៉ាងទាំងអស់ដើម្បីកូនអញ្ចឹងហើយបានយើងចាប់ផ្លឹកនេះចាប់ផ្លឹកនឹកលឹកឃើញអូបនចែកឋានានុបទានយើងដឹងខ្លះហើយញាតិញោមទាំងឡាយដែលបានស្ដាប់ហ្នឹងបានជាគតិនិងគំនិតទាំងអស់គ្នាទៅហើយយើងដាពឹសស្ដាយមកសុំប្រាប់រឿងមួយបើកុំឲ្យមានទោសអីកុំប្រើលោកសូត្រយូរយូរពេកហ្នឹងសំខាន់រឿងបងម្ចាស់ណាបងម្ចាស់អ្នកដឹកនាំកន្លែងខ្លះលេងដាពឹសដាទៅលេងសិតតែ40ជាងអត់កន្លែងខ្លះ49ដងមកធ្លាប់ចាញ់បោកចិនម្ដងហ្នឹងលោកចាស់មុនទៅកណាមុនទៅទៅដាអត់ទៅទៅទៅសង្ឃទានហើយចៃដន្យទៅក្រោយគេ6អង្គទៀតគេនៅចាំទៅក្រោយគេស្រាប់តែគេឲ្យទៅអង្គុយលើទៅចាប់ក្បាលមីក្រូទៀតព្រះអង្គដាច់ខាត49ចប់លេងមកចឹងចឹងសិតតែដាច់ខាត49ហើយខំទៅសូត្រអើយសូត្រ49សូត្រមកវិញលេងអស់សរោម7ស្លោកហើយប្រគេនលោក20ដុល្លារមិនរួចខ្លួនឈឺទៀតមិនចង់បានអីទេប៉ុន្តែពេលខ្លះយើងឲ្យមើលមើលកាលណាហើយយ៉ាងទៀតតែយើងយល់ដែរទេនៅពេលដែលលោកសូត្រជួនកាលច្រើនពេកធុញហើយយ៉ាងទៀតលោកសូត្រទៅយើងអត់យល់អញ្ចឹងយើងឆ្លាតកន្លែងហ្នឹងបន្តិចយល់ទេបងបើយល់អនុមោទនាចឹងប៉ុណ្ណឹងចុះមិនមានអីតទៀតទេសូមប្រគេនពរព្រះអង្គគ្រូផុនភក្តីព្រះមហាពលៈទរោ កណ្ណាគុណចាស់គ្រប់ព្រះអង្គមានចាត់ចតកាវត្តបឹងដោលជាដើមហើយអរគុណដែលបងបានប្រគេនស្ករគ្រាប់ណាប្រគេនមិនប្រគេនអាត្មាទេគេនេនតូចតូចនៅបឹងដោលដែលគាត់បានស្គាល់បានឃើញតាមតាមណាតាម Facebook ហ្នឹងហើយតាម Facebook មានទាំងបិចមានទាំងសភៅជាដើមដើម្បីជួយចិញ្ចឹមគ្នាព្រោះបើតាមអាត្មាម្នាក់ឯងហ្នឹងចិញ្ចឹមមិនទេព្រោះច្រើនឥឡូវឡើង40ជាងតែនឹងទទួលបន្តទៀតឲ្យលោករៀនសូត្រលោកចេះដឹងទៅយើងសប្បាយចិត្តទាំងអស់គ្នាព្រោះនៅក្នុងប្រទេសទាំងអស់គ្នាហ្នឹងហើយជូនពរដល់អាជ្ញាធរអាចារ្យព្រមទាំងលោកយាយលោកតាជាពិសេសចាស់ផ្ដើមបុណ្យផងដែរសូមឲ្យសុខនិងចម្រើនក្នុងឆ្នាំថ្មីសំណាងល្អសុខភាពល្អទទួលបានជោគជ័យជាពិសេសជួបនៅពោព្រះ4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីអាខានឡើយសទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងពេលសប្បាយពេលរីករាយពេលសុខាកូនស្រែកថាអោស្នេហាមាបងអើយមិនកងវល់ស្វល់គុំនឹកគិតម៉ែឡើយសអង្គើឥតអង្គើឬសៅមកពេលជុំទុកឬជីវិតរៀបមរណាទើបស្រែកថាអោម៉ែជួយកូនផងពីនេះហើយអ្នកប្រអើយគួគិនផងចងចិត្តអ្នកឲ្យជំពះនឹងព្រះរងយប់ណាឡៃថ្ងៃរលឹកនឹងមេត្តាម៉ែចូលរាពឹងអាត្មាបាជុំលងចិញ្ចឹមលោកដោយចាតោបញ្ចៃខ្មោទើបមានឈ្មោះជាកូនម៉ែខ្មែរអង្គរសូមអនុមោទនា